ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខណៈនេះផងដែរនិងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាអញនោះថាកែពេជ្រអ្នកស្រីត្រីដាណាបានបង្ហោះសារចេញលិខិតឲ្យចែកមីចេញបកស្រាយភ្លាមៗនៅរឿងមួយនេះចាចាជឿជាក់ពុកម៉ែបងប្អូនជាច្រើនក្នុងបណ្ដាញសង្គមច្បាស់ជាស្គាល់បុគ្គលទាំងពីររូបនេះហើយដែលអ្នកស្រីត្រីដាណាជានារីម្នាក់ ដែលមានចិត្តសប្បុរសធម៌យ៉ាងខ្លាំងអ្នកស្រីតែងតែជួយទៅដល់ជនក្រីក្រដែលជួបការលំបាកដោយការផ្តល់ជាថវិកានិងជួយជាដើមទុនសម្រាប់រកស៊ីសប្តាហ៍នេះលោកស្រីជាថៅកែហាងមីពេជ្រនិងជាបុគ្គលក្នុងសង្គមមួយរូបដែលមានចិត្តល្អមានចិត្តសន្តោសមេត្តានិងតែងតែបានជួយទៅដល់បងប្អូនប្រជាពលរដ្ឋមួយចំនួនដែលកំពុងតែជួប នៅទុកលំបាកក៏ដូចជាមានបញ្ហាផ្សេងៗក្នុងគ្រួសារផងដែរនោះដែលលែកអ្នកនាងអៀនសៀវមីដែលត្រូវគេដឹងថាទើបតែត្រូវបានព្រះមហាក្សត្រត្រាស់បង្គាប់ផ្ដល់គោរពងារជាអុកញ៉ាដែលមានកណៈនៃ Facebook Page ឈ្មោះសៀវមីអនឡាញសອບជំទាវអុកញ៉ាអៀនសៀវមីបានបរិច្ចាគថវិកាចំនួន 50,000 ដុល្លារបន្ថែមទៀត ជួយដល់កាកបាទក្រហមសាខាខេត្តកណ្ដាលកាលពីថ្ងៃទី 26 ខែសីហាឆ្នាំ 2020 ដោយគ្រាន់តែក្នុងហេតុផលបរិច្ចាគឲ្យគ្រប់ 90,000 ដុល្លារឲ្យត្រូវនឹងថ្ងៃកំណើតរបស់អ្នកនាងនៅថ្ងៃទី 9 ខែ 9 ខាងមុខនៅក្នុងពិធីនោះអ្នកនាងក៏ត្រូវគេឃើញបរិច្ចាគជួយជួសជុលផ្លូវមួយខ្សែនៅទីនោះក្នុងទឹកប្រាក់ 2,000 ដុល្លារជួយដល់ជនពិការម្នាក់ក្នុងទឹកប្រាក់ជាច្រើនរយដុល្លារនិងជួយដល់គ្រួសារអ្នកខ្សត់ខ្សោយជាច្រើនគ្រួសារដែលអ្នកនាងបានជួបនៅក្នុងពិធីនោះក្នុងមួយអ្នក 50 ដុល្លារផងដែរតួយ៉ាងនៅមុននេះបន្តិចថាកែពេជ្រត្រីដាណាបានបង្ហោះសារសូមឲ្យកំពូលអ្នកលោកអនឡាញអ្នកអុកញ៉ាអៀនសៀវមីក្រោយពីមាន Channel YouTube មួយ បានបង្ហោះវីដេអូរបស់អ្នកអុកញ៉ាអៀនសៀវមីហើយភ្ជាប់ជាមួយឈ្មោះថៅកែពេជ្រត្រីដាណាដែលមានន័យថាអៀនសៀវមីខ្ញុំអាណិតអ្នកឯងខ្លាំងណាស់ត្រីដាណាហើយនៅក្នុងវីដេអូនោះក៏មាននៅកន្លែងនីតិជាច្រើនដែលថៅកែពេជ្រត្រីដាណាមិនសប្បាយចិត្តនឹងធ្វើលិខិតស្នើសុំឲ្យលោកស្រីអៀនសៀវមី ជួយបកស្រាយឲ្យនាងខ្ញុំក៏ដូចជាមហាជនទូទៅបានជ្រាបផងសូមអរគុណចា៎ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុចSubscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមជម្រាបលា